សួស្តីណាកូនចៅទាំងអស់គ្នាណាសុខចម្រើនណាណាណានាងភក្ត្រាមានមីងលីនាងភក្ត្រាចូលខមមិនមុនគេទៀតណានាងភក្ត្រាខមមិនមុនគេហើយនាងភក្ត្រាចូលខមមិនមុនគេណាចូលមើលហើយខមមិនមុនគេទៀតថ្ងៃនេះលោកគ្រូជូនរង្វាន់លើកទឹកចិត្តយន់សារកាមួយជូនរង្វាន់លើកទឹកចិត្តយន់សារកាមួយនាងភក្ត្រាមាននៅយន់សារកាបើចូលខមមិនណាលោកគ្រូឡាយឥឡូវឡាយទៀងម្ដងឡាយពីល្ងាចម្ដងឡាយយប់ឡាយចិត្តភ្លឺឡាយពេលថ្ងៃហើយចង់ដឹងមើលណាអ្នកណាខ្លះនៅមើលភ័យលោកគ្រូដាក់ top fan ហើយដាក់ see first ដាក់ follow ណាអញ្ចឹងអ្នកនឹងមានសង្ឃឹមហើយណាគាត់លុតក្រើងអូអាចនឹងមានបានហើយបានមកលឿនរហ័សនេះណាហើយ share ផងណានាងភក្ត្រាលោកគ្រូឲ្យយន់សារកាមួយនេះនេះយន់សារកានេះណានេះណានេះយន់សារកាកំពូលពេជ្រអូមអង្គរាជាសារកាលិនថោងគង់លើបលាំងនមោសង្សੰនិមៈពតៈនមៈអឧនមៈឧយៈទើបគ្រូជួយអញសៃសោតអស់ប្រមុនគុណគាថាក្រាទា84000ធម្មខណ្ឌថ្លៃរិទ្ធទេជះបារមីស្ដេចសារកាលិនថោងណាមកជួយយាងមកជួយយកអាសាជួយអន្តងខាប់ហៅអស់មនុស្សម្នាប្រស្រីទាំងឡាយមានចិត្តមេត្តាករុណាណិតស្រឡាញ់នឹកស្ណោះនឹកអាល័យនឹកសម័យនឹកអាណិតនឹកស្រឡាញ់ចូលចិត្តវើវ័យជួបជុំឲ្យលៀបឲ្យជ័យសេរីមង្គលសុខសួស្តីណាច្រើនណាគេឋានតងហៅនាងភក្ត្រាណាឲ្យយន់សារកាមួយចូលទៅឆាតនៅក្នុង page Telegram ណាចូលក្នុង page Telegram ទៅលោកគ្រូនឹងហើយចាំយកទៅមកយកខ្លួនឯងក៏បានឲ្យគេផ្ញើក៏បានដែរណាក៏មានទធាក៏ថ្លៃផ្ញើចេញខ្លួនឯងណាគ្រូឲ្យណាឧបនិស្ស័យណាពូហមណាសុខចម្រើនណាខុនរាជសីណាខុនរាជសីវណ្ណៈម៉ាំអើយទៅកូនចៅដាក់ប្រធានបទតាក់ទងនឹងស្នេហ៍មកហើយណាសុផាតចម្រើនសុភេង TK ខុនរាជសីកូនអ្នកបន្ទាយមានជ័យសុយត្រីអាសុយត្រីកុសលវិសាកណាលោកកូនរ៉ាបេឡូណាសីឡាណាសីឡាសីឡាបានវ័នណាសីឡាវ័នធំណាហើយចាំមើលលោកគ្រូថ្ងៃនេះលោកគ្រូអត់មានប្រធានបទអីទេណាគ្រាន់តែថាយើងដើម្បីលុបបំបត្តិភាពតល់ច្រកហើយនឹងដើម្បីកុំឲ្យខាតពេលវេលាយើងអាចដេករងចាំខ្លាយទៅជាអ្នកមានយើងមិនអាចដេករងចាំពិភពលោកណាពិភពលោករីកចម្រើនសេដ្ឋកិច្ចយើងមិនអាចដេករងចាំណាមានលុយយើងមិនអាចដេករងចាំឱកាសមករកយើងទេយើងត្រូវតែបង្កើតឱកាសទាំងអស់គ្នាណាមនាងសិលាយើងត្រូវតែបង្កើតពេលវេលាជាមួយគ្នាយើងក្នុងភាពជាគ្រូគឺជាអ្នកដឹកនាំក្នុងភាពជាគ្រូគឺត្រូវតែមានបញ្ញាត្រូវតែដោះស្រាយបញ្ហាដល់កូនចៅហើយនឹងខ្លួនឯងកត្តាសេដ្ឋកិច្ចវាជាកត្តាសកលប៉ុន្តែវាត្រូវដោះស្រាយតាមរយៈមិនមែនតែអ្នកនយោបាយមិនមែនតែសេដ្ឋកិច្ចតវិទូមិនមែនគ្រាន់តែជាការបួងសួងមិនមែនត្រឹមតែជាមហាអំណាចនោះទេណាយើងត្រូវដោះស្រាយពីរឿងពីខ្លួនឯងឡើងទៅកូនឈ្មោះមេងលីណាអាមេងលីណាកូនមានឈ្មោះមេងលីទេលោកគ្រូណាមេងលីអញចេះតែហេងលីកូនសើអញណាចន្ទថាណាសម្រាប់ណាហេងលីឥឡូវរកស៊ីមានបានណាកូនសើលោកគ្រូកូនសើលោកគ្រូដូចអត់មានអាណាគេស្អីអីមករកគ្រូយូរយូរអស់ផ្ទះអស់ឡានអស់លុយអស់ប្រពន្ធអស់កូនណាអស់ប្តីណាគេយូរយូរគេយកប្រពន្ធពីរណាណាកូនសើអញអាមួយនោះពីរអាមួយទៀត3ណាអញខ្ជិលនិយាយអាហ្នឹងវិញចឹងហើយផ្ទះវិញណាមកអានោះវិញផ្ទះ4កន្លែងអត់អ្នកនៅគ្រាន់មកសុំយន់អញដាក់យន់ម្ដង4 ហើយយកទៅដាក់ណាផ្ទះខ្ញុំមាន4ណាខ្ញុំធ្វើអត់តន់នៅដាក់ជួលគេមិនដាក់យន់សុខបាយហើយណាស្អីក៏ដោយគេរីកចម្រើនទៅមុខយើងជឿដោយបញ្ញាគឺជាបុគ្គលដែលជឿអាចរីកចម្រើនបានហើយក្នុងកលៈទេសៈនេះក្នុងពេលខាងមុខឆាប់ឆាប់នេះលោកគ្រូនឹងមានកម្រងពិសេសណាដែលត្រូវការគណនីក្នុងការកត់ត្រាដើម្បីឲ្យដំណើរការរលូនលោកគ្រូនឹងសម្រុកបញ្ចេញស្នាដៃវត្ថុអាគមផ្សេងផ្សេងដែលគ្រូបានចងក្រងជាក្បួនទុកជាអីទុកសម្រាប់ឲ្យរោបមធ្យោបាយឲ្យគ្រប់គ្នាមានហើយយើងបង្ហាញអត្តសញ្ញាណថានេះជាស្នាដៃគ្រូអាគមខ្មែរពិតប្រាកដមិនមែនទិញពីផ្សារដែលគេយកចូលមកពីផ្ទះលេខ2នោះទេណាណាហើយវាជាអាគមមួយជាវត្ថុមួយដែលជាមង្គលមានរិទ្ធពិតប្រាកដអាចសាឡបងអាចស្ទាបស្ទង់អាចសួននាំពីបទពិសោធន៍បានដូច្នេះណាខ្ញុំឃើញលោកគ្រូនៅខាងក្រៅស្អាតជាងក្នុង Facebook ហើយកុំបន្ទោសបន្ទោស Facebook ទៅណាលោកគ្រូសង្ហាណានៅក្រៅនោះវីរៈបុតណាសើខ្លួនឯងព្រោះអញសង្ហាមែនមានអីទាស់អញមុជទឹកអស់ថ្ងៃស្រាតខោស្រាតអាវមុជទឹកអត់មានអីតោះទេណាណាតោះតាលងាវារួញហើយចឹងហើយណាយើងណាត្រូវតែបង្ហាញអំពីការធ្វើអ្វីមួយដោយឆន្ទៈប្រើបេះដូងយើងទៅធ្វើគូផ្សំជាមួយនឹងបញ្ញាញាណរបស់យើងផងដែរដូច្នេះវត្ថុទាំងឡាយដែលគ្រូនឹងរៀបចំសាងសម្រាប់លក្ខណៈពិសេសសិស្សគុណមានទទួលលក្ខណៈពិសេសសិស្សឬក៏ញាតដែលជាម៉ួយគេហៅថា the existing client ឬក៏ new client existing client គេវាមានដូចជាសមាជិកណា remember member remember ណាអញឲ្យ play member ហ៎ remember សមាជិកគេហៅថា use not any user the same remember សមាជិកសមាជិកជាលក្ខណៈ existing client new client patient customer ណាវាផ្សេងគ្នានៅក្នុងអត្ថន័យនៃ marketing ដូច្នេះណាយើងអាចធ្វើទៅបានណាទៅបានហើយតិចទៀតបើសិនជាអាចយើងនឹងមានការធ្វើស្នេហ៍បងរំលោះស្នេហ៍បងរំលោះជឿទេจะអាចធ្វើបានធ្វើបានតែដោយសារតែកម្លាំងលោកគ្រូមិនអាចលោកគ្រូចង់ធ្វើឲ្យណាទី1កូនសិស្សត្រូវ pay ណា equipment pay for production គឺបានន័យថាយើងកូនចៅទាំងអស់ត្រូវ pay ចំពោះសមត្ថផលិតផលបានន័យថាសម្ភារៈសម្រាប់ធ្វើអាគមបន្ទាប់មកណា the deposit service គេហៅថា maintenance ណាគេត្រូវតម្កល់លុយហើយនៅពេលដែលវាណាគេហៅថាវាចាប់ផ្ដើម is working when it's working there will be rental and something is a rental like the rental and for the maintenance for the work working is a processing to make the follow main plan អង់គ្លេសអញនិយាយទៅព្រោះអាហ្នឹងចឹងដល់ពេលអញ្ចឹងហើយនៅពេលដែលយើងធ្វើអីមួយក្នុងមធ្យោបាយនៃការបង់រំលោះប្រសិនបើរឿងនោះត្រូវបានដំណើរការគឺត្រូវតែ pay production ណាយើងអត់អាចទេណាដូចគេចង់ឧទាហរណ៍ចង់សង់ផ្ទះមួយបង់រំលោះដើម្បីកុំឲ្យមានហានិភ័យអ្នកបង់រំលោះត្រូវតែ pay អន់បំផុតថ្លៃជាងឬក៏ថ្លៃសម្ភារៈទោះជាថ្លៃដីវាអាចបែងចែកជា3ថ្លៃដីថ្លៃជាងថ្លៃបង់ពន្ធថ្លៃសម្ភារៈហើយនឹង Include order service អាហ្នឹងចឹងប៉ុន្តែនៅក្នុងហ្នឹងវាមែនអាមែនមែនហ្នឹងស្អីថ្លៃដី sometime owner បានន័យថាពេលខ្លះយើងគឺជាម្ចាស់អញ្ចឹងយើងទិញឲ្យដីឬក៏អាចយើងបង់រំលោះណាណាបង់រំលោះ with the bank អីចឹងទៅហើយដល់ពេលរួចយើង pay ឧទាហរណ៍ថាផ្ទះមួយ ការសាងសង់ចំណាយអស់17000ដុល្លារផ្ទះតម្លៃ70000ដុល្លារថ្លៃដីថ្លៃស៊ីម៉ាថ្លៃធ្វើដេកយើងអន់បំផុតកុំឲ្យជំពាក់ថ្លៃជាងណាយើងអាចបង់យក service អ្នកផ្សេងឬក៏ any profit គេហៅថា add profit ណាយើងអាច add profit sometime for marketing for អញ្ចឹងយើងយកអាហ្នឹងទុក pay product equipment ណាយកមកធ្វើសម្ភារៈគេហៅ element ណាដល់ស្អីស្អីចឹងយកមក material ផ្សេងផ្សេងយកមកដាក់អាហ្នឹងទៅការសាងសង់បានរំលោះបើយើងហក់វឹងបងរំលោះដោយគ្មានការកក់គ្មានការប្រាក់ឯងបោហើយយូរឯងដួលហើយកុំធ្វើចិត្តល្អធ្វើឲ្យរឹងទៅគេគុណភាពបើវាអត់មានលុយគ្រប់មិនបាច់អាណិតវាទេអត់បណ្ដោយទេឧទាហរណ៍បើយើងចង់ធ្វើស្នេហ៍ស្នេហ៍ហ្នឹងយើងត្រូវចំណាយអស់8000ដុល្លារយើងស៊ីពេលយ៉ាងតិចមួយខែទៅ3ខែទើបវាអាចសម្រេចឃើញផលបានល្អដូច្នេះអន់បំផុតក្នុងរយៈពេល3ខែឥឡូវហ្នឹងយើងថាអាគេហៅថា material ឬក៏ element ឬ product ដែលយើងត្រូវយកមកធ្វើនេះវាជាជានោះយើងត្រូវ pay អន់បំផុត300 200អញ្ចឹងវាត្រូវ pay អាហ្នឹងណាហើយ anything is responsible responsible បានន័យថាណាក្នុងពេលដែលធ្វើទៅវាមិនមិនវាចង់ថែមចង់បានមិនវាអានោះវា at price បន្ថែមតម្លៃហ្នឹងហើយដល់ពេលដែលយើងអានឹងយុទ្ធសាស្ត្រនៅក្នុង product ក្នុងការលក្ខណៈ rental ឬគេហៅថាលក្ខណៈបងរំលោះបងរស់អញ្ចឹងហើយក្នុងការដែលយើងប្រើយុទ្ធសាស្ត្របងរំលោះក្នុងលោកបងរំលោះផលិតផលដែរធ្វើឲ្យស្រាប់បងរំលោះឡានទី1ខាតទិញមកឡានដល់ខាតណាដកចេញពីការ៉ាស់ជីវឹងមកជុំពេញខាតអស់លីង10%បាត់ឃើញទេណាមិនតាន់បានតាណាផងអត់តាន់ប៉ះគ្នាបុកគ្នាខាតអញ្ចឹងផលិតផលដែលធ្វើហើយវានឹងអាចខាតពីព្រោះវាជាផលិតផលដែល running on the time បានន័យថាវាមាន time date បានន័យថាពេលល្ងាចពេលវេលាវាងាប់ឡានឧទាហរណ៍ឡានគេកំណត់បើស្រុកគេគេមាន time date បានន័យថាឡានប្រើតែ10ឆ្នាំគឺគឺគេលែងប្រើអញ្ចឹងហើយបងរំលោះទូរស័ព្ទបងរំលោះឡានបើសិនជាយើងយកវាទៅធ្វើអាជីវកម្មយើងត្រូវ include ណាអា risk ឬក៏ include អាគេហៅថាtake down អាវាជ្រុះបាត់ដែលវារត់បាត់បានន័យថាវាស៊ីបាត់ឡានក៏ជីងងោមកជ្រុះតាមផ្លូវរ៉ែណាហើយយើងកុំភ្លេចពេលយកឡានមកចំណាយចំណូលចំណាយរបស់យើងដូចជាត្រូវបង់ពន្ធផ្លូវត្រូវចាក់សាំងត្រូវមើលថែត្រូវមើលស្អីសពគ្រប់អញ្ចឹងហើយយើងត្រូវថាបើសិនជាជិះឡានហើយយើងមិនអាចរកអា profit ណាយកមកអឺ refill អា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 ដែលយើងត្រូវការហ្នឹងទេទិញអត់កើតទេមិនយូរឆាប់គេយកឡានវិញណាអាហ្នឹងចឹងណាយើងត្រូវតែចេះយុទ្ធសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាហេងមនីនេតណាហេងមនីនេតហេងថាច់ថៃបួយណាហុងហៀងណាកុសលណាសំកលណាហួតសុកចម្រើនវាសុនគង់ផល្លាណាណាពូបរិស័យអញ្ចឹងវាត្រូវការ study នេះណា study នេះដូច្នេះយើងបងរលួសធ្វើស្នេហ៍ក៏ដោយក៏បងបានប៉ុន្តែវាខ្លាចនេះអា production នេះវាកៀងអាផលិតនៅ production and maintenance ពេលខ្លះផលិតផល យើងអល់ថ្ងៃគេថាហេតុអ្វីឡានចិន វាលក់វានៅតែមានភាពភ័យខ្លាចចំពោះអ្នកប្រើពីព្រោះឡានចិនវាបដូរម៉ូដលឿនឡានខ្លះចេញតែ2ឆ្នាំ3ឆ្នាំដល់ពេលខូចសឹងតែរកគ្រឿងបន្លាស់មកមិនបានព្រោះវាឈប់ធ្វើឡានជប៉ុនជិះ20ឆ្នាំនៅមានគ្រឿងបន្លាស់នេះហើយដែលវាជាហានិភ័យនាំឲ្យសេចក្តីភ័យខ្លាចកើតឡើងដោយនៅពេលទូរស័ព្ទគេនិយាយថាទូរស័ព្ទ iPhone 11វាគឺជាសម្រាមហើយបច្ចុប្បន្នអនាគត iPhone 13ក្លាយទៅជាសម្រាមអាពងឡាយហ្នឹង13 iPhone 13វាក្លាយទៅជាសម្រាមបានន័យថាណាអា equipment អាស្អី material វាផ្សេងផ្សេងហ្នឹងវាលែងផលិតហើយដូចជា Microsoft គេថា Windows ប៉ុណ្ណេះ Windows version ប៉ុណ្ណេះប៉ុណ្ណេះ will expire ឬគេហៅថា dead។